តម្លៃរបស់មនុស្សមាន3ចាំមកនឹងសរុបមួយទៀតណាសាងភាពចម្រុងចម្រើនហើយទី4កាលណាធ្វើបានរុងរឿងចម្រុងចម្រើនហើយរក្សាពាក្យថារក្សានៅក្នុងទីនេះគឺរក្សារុងរឿងហើយនឹងរឹងមាំផងបានយូរបាទនេះដើម្បីចម្រើនគឺសុំឲ្យយកមេរៀនរបស់លោកសាស្ត្រាចារ្យព្រឹកមិញហ្នឹងយកមកផ្សារភ្ជាប់ដើម្បីបង្កើតទៅជាវប្បធម៌ការងារថ្មីចឹងខ្ញុំសរុបសេចក្តីឲ្យស្រួលថាខ្ញុំចង់និយាយថាអ្វីដែលជាទម្លាប់ជាវប្បធម៌ចាស់ដែលយើងធ្វើអត់មើលវាមានប្រយោជន៍អត់ដកចេញទៅហើយបង្កើតស្អីដែលថ្មីហើយដាំវាឲ្យដុះបដុះវាឲ្យកើនហើយចម្រើនទៅតាមកាលទៅតាមសម័យការមានប្រយោជន៍គួរខំធ្វើវិជាចេស្ទើគួរបំពេញអកុសលមាននៅគួរលះចេញជួញមានចំណេញសំជួញបើជួញខាតទៅមិនរួចកុំនេះហើយបើយើងគិតថាចំណេញហើយទៅតស៊ូប្រឹងប្រែងខ្លះខ្លែងឲ្យអស់ពីចិត្តនេះអឺហើយដូចលោកប្រកាន់ហ្នឹងថាសច្ចរិតភាពតម្លៃរបស់មនុស្សមាន3ចាំមកនឹងសរុបមួយទៀតតម្លៃមនុស្សមាន3គឺទី1ស្មោះត្រង់សច្ចរិតភាពនឹងសច្ចភាពនឹងទី2អំណត់តស៊ូប្រឹងប្រែងខ្នះខ្នែងកុំរាថយកុំបាក់ទឹកចិត្តដើម្បីឈ្មោះទៅកាន់គោលដៅទី3ដឹងគុណតបគុណហើយបណ្ដោះដល់បុគ្គលិកទៀតដឹងគុណម៉ែឪហើយត្រូវដឹងគុណដល់ការងារទៀត